សូមព្រះមសការទូប្រជុំ៣នៃព្រះត្រៃរតដោយស្ដេចគ្រប់ស្ដេចជ្រះឆ្លាកតក្រៃក្រៃលែងសពសពកាលនមសការថ្វាយគុំពូព្រះជាគណៈព្រមត្រៃសង្ឃគ្រប់ឋានានុក្រមទូទាំងខេត្តបៃលិនជាទីគ្រប់សក្ការៈជាពិសេសវត្តមានគុំពូព្រះប្រឡាត់គុនខែជាទីគ្រប់សក្ការៈព្រះសេចក្ដីរាប់អានពួកលោកអ្នកមានអាយុម្ដងពងពួកលោកជំទាវអភិបាលនៃគណៈអភិបាលខេត្តបៃលិនព្រមទាំងឯកតំក្រុមប្រឹក្សាសមាជិកសមាជិកកងកម្លាំងប្រដាប់អាវុធទាំង3ទូទាំងខេត្តបៃលិនក៏ដូចជាវត្តមានពួកឯកតំអភិបាលនៃគណៈបាខេត្តកំពង់ឆ្នាំងដែលលោកបានជើញអមដំណើរសម្រួលដំណើរទំនងរវាងខេត្ត1និងខេត្ត1ក្នុងដំណើរធម្មយាត្រារបស់ខ្ញុំកណ្ដាលមកភៀតមកដល់ទឹកដីនៃខេត្តបៃលិននេះជាខេត្តទី11ដែលដំណើរធម្មយាត្រាបានចូលមកដល់ក្នុងរយៈថ្ងៃទី6គឺថ្ងៃនេះជាថ្ងៃទី6ហើយចាប់ផ្ដើមពីថ្ងៃទី20រហូតមកនៅចាប់ផ្ដើមខែកំពង់ចាមវងគុំចេះមណ្ឌលគិរីរតនគិរីស្ទឹងត្រែងព្រះវិហារបដងមានជ័យនទានមានជ័យបាត់ដំបងលើរិទ្ធិឡងមកចូលដល់ខែបៃលិនហើយក៏បានមកជួបនឹងពុទ្ធៈរបស់ពុទ្ធតាគុណកាញាតញោមពុទ្ធបរិស័ទទាំងអស់ដំណើរធម្មយាត្រារបស់ខ្ញុំកណ្ដាលអាត្មាភាពនេះមិនទាន់ពេញលេញអីនៅឡើយទេព្រោះដោយសារតែដំណើរនេះលឿនពេកក្នុងការពិនិត្យក្នុងនាមជាពលរដ្ឋមួយរូបក្នុងដែនកម្ពុជាដូចយើងទាំងអស់គ្នាដែរដើម្បីទៅមើលឲ្យឃើញនៃជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋតាមដងទន្លេព្រំដែនដើម្បីឲ្យឃើញពីស្ថានភាពនៃការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធផ្សេងៗរបស់ប្រទេសយើងនៅតាមដងព្រំដែនក៏ដើម្បីរំងាប់អតិកតគឺការតស៊ូតែងពាក្យសម្ដីរវាងបងប្អូនជាពលរដ្ឋយើងភាគតូចដែលមានការយល់ច្រឡំពីបញ្ហាជាក់ស្ដែងក្នុងបច្ចុប្បន្នដំបូងឡើយមានពាក្យពីរោគពិសាព្រមល្មមនឹងស្ដាប់គ្នាបានប៉ុន្តែយូរយូរទៅក៏តែជាមានទំនាស់ពាក្យសម្ដីឆ្នាំឆ្នាំដោយសារតែការយល់ច្រឡំរៀងរៀងខ្លួនឬក៏ថាមិនបានសិក្សាស្វែងយល់ពីព័ត៌មានពិតប្រាកដជាដែរខ្ញុំកណ្ដាលអាត្មាមិនមែនដែលតែធ្វើនយោបាយឬក៏បំរើឲ្យនិន្នាការណាទេប៉ុន្តែធម្មយាត្រាលើកនេះគឺដើម្បីជាផ្នែកជាតិជាជាចំណុចឲ្យបងប្អូនប្រជាពលរដ្ឋដែលលោកមិនបានទៅដល់ហ
យពំនាំនៅស្ថានភាពជាក់ស្ដែងយកមកប្រាប់ដល់បងប្អូនជាបុរាណហើយបានឃើញអំពីទស្សនវិជ្ជាជាក់ស្ដែងក៏ដូចជាព័ត៌មានប្រកបវិជ្ជាអំពីបញ្ហាអធិបតេយ្យភាពរបស់បងប្អូនយើងគឺប្រទេសកម្ពុជាតែតាមនោសោនភាពមិនប្រក្រតីណាមួយតាមបណ្ដោយបន្ទាត់ព្រំដែនរវាងប្រទេសកម្ពុជាឡាវរវាងប្រទេសកម្ពុជាវៀតណាមក៏ដូចជារវាងប្រទេសកម្ពុជាថៃមិនមានភាពមិនប្រក្រតីណាដែលធ្វើឲ្យយើងមានការព្រួយបារម្ភទេផ្ទុយទៅវិញអាញាធរតាមខេត្តនីមួយៗដែលជាប់នឹងបណ្ដោយព្រំដែនរវាងប្រទេសមួយនិងប្រទេសមួយគឺមានការយកចិត្តទុកដាក់ក្នុងការជំរុញលើវិស័យអភិវឌ្ឍន៍ហេដ្ឋារចនាសម្ព័ន្ធផ្សេងៗជាពិសេសដូចខេត្តប៉ៃលិនយើងនេះស្រាប់ក្នុងអាណត្តិដឹកនាំរបស់លោកទាវដិតអភិបាលនៃគណៈអបាខេត្តឃើញថាការរីកចម្រើនលើវិស័យអចលនៈទ្រព្យផ្សេងៗនៅក្នុងតំបន់មានភាពស្ទុះកើនឡើងដូចជានៅតំបន់ច្រកព្រំដែនអន្តរជាតិផ្សារព្រំមិញអញ្ចឹងគេថាបងប្អូនប្រជាពលរដ្ឋយើងវាមានភាពអភិវឌ្ឍលឿនគួរឲ្យកត់សម្គាល់ទាំងដែលខេត្តក៏នឹងទទួលបាននៅស្ថិរភាពពេញលេញត្រឹមតែ25ឆ្នាំរាប់ពីឆ្នាំ1998មកមិននិយាយច្រើននៅក្នុងទឹកដីភាគខាងខេត្តប៉ៃលិននេះទេព្រោះបងប្អូនទាំងអស់រស់នៅក្នុងទីនេះស្រាប់គឺការរំកិលចូលរបស់ប្រទេសមួយមកកាន់អធិបតេយ្យភាពរបស់ប្រទេសយើងមិនមានអីផ្លែកទេអញ្ចឹងក្នុងមណ្ដាត្បាងក៏សូមពៀវនាលឲ្យពំនាំប្រាប់បងប្អូននៅទីខាងទីយកពីនេះដែរថាខាងឥសាននោះក៏អត់មានភាពខុសប្រក្រតីដូចតែយើងអញ្ចឹងដែរហើយការបោះអង្គលព្រំដែនរបស់គណៈកម្មការជាតិរៀបចំរវាងប្រទេសទាំងពីរហ្នឹងក៏បានសហការគ្នាបោះអង្គលនៅតាមដោយផ្ទាត់ព្រំដែនកម្ពុជាវៀតណាមបានជាង 80% ហើយនៅសល់តែជាង 10% ទៀតទេដែលមិនទាន់បានចរចាគ្នារួចស្រេចបាច់ហើយមិនទាន់បានបោះចំណែកខាងឡាវក៏ស្ទើរតែរួចរាល់អស់ហើយដែរចំណែកខាងព្រំដែនកម្ពុជាថៃរាប់ពីបកគោលេខ1នេះទឹកដីជាប់ស្រុកលងវែងមកដល់ខេត្តប៉ៃលិននេះចូលបកគោលេខ58 5960 61 62 63មាន7បកគោលដែរក
ិតនៅក្នុងការព្រមព្រៀងគ្នារវាងគណៈកម្មការគោលព្រំដែនហើយដែលចាំនៅថ្ងៃយើងកំណត់ឯកច្ឆន្ទឲ្យរៀបរយអញ្ចឹងអធិបតេយ្យភាពរបស់យើងអត់មានបាត់បង់តែណាទេប៉ុន្តែទន្ទឹមនឹងនេះអ្វីដែលខ្ញុំបណ្ដាអាត្មាចង់ពាវនាវដល់បងប្អូនជំរុំជាតិទាំងអស់ថាសូមឲ្យមានចិត្តអត់ធ្មត់ឲ្យខ្ពស់កុំឆ្លោះគ្នាព្រោះតែរឿងដែលមិនពិតព្រោះការបារម្ភខ្លាចក្រែងយើងនិយាយស្ដាប់គ្នាលែងបានក្រោមហេតុផលថាស្នេហាជាតិឲ្យតែមានឈាមជ័រជាខ្មែរគ្មាននរណាដែលមិនស្រឡាញ់ទឹកដីខ្លួនឯងប្រទេសជាតិខ្លួនឯងទេប៉ុន្តែការស្រឡាញ់របស់យើងសូមឲ្យស្ថិតនៅក្នុងក្របខ័ណ្ឌមួយដ៏ត្រឹមត្រូវជៀសវាងបង្កឲ្យទៅជាភាពអសកម្មនៅក្នុងប្រទេសបងប្អូននៅក្នុងខេត្តប៉ៃលិនខ្លួនផ្ទាល់ធ្លាប់ជួបស្រាប់អំពីការកើតឡើងនៃសង្គ្រាមវិបត្តិនៃសង្គ្រាមវិបត្តិនៃជម្លោះវិបត្តិនៃការមិនឯកភាពគ្នាវិបត្តិនៃការមិនចុះសម្រុងគ្នាតាសោកនាដកម្មវាមានដល់កម្រិតណាឥឡូវនេះប្រទេសយើងបានមកប៉ុណ្ណេះវាមិនគ្រប់គ្រាន់ក៏ពិតមែនហើយសម្រាប់មហិច្ឆតាការអភិវឌ្ឍរបស់ជនជាតិប៉ុន្តែសូមឲ្យយើងមាននៅមហិច្ឆតាក្នុងការអភិវឌ្ឍប៉ុន្តែត្រូវចេះបន្ទន់អេរិយាបថក្នុងការការពារបាននៅស្ថិរភាពរបស់សង្គមផងជៀសវាងធ្វើឲ្យកើតនៅចលាចលការបែកបាក់គ្នាការប្រេះឆាគ្នាលោកទាំងឡាយបើសិនជាស្ដាប់ខ្ញុំកណ្ដាលអាត្មាពោលយានេះប្រហែលជាលោកទាំងឡាយគិតថាពេលនេះវាមិនតាន់បែកបាក់នេះទេហេតុដូចម្នេចក៏ដឹកគុណបារម្ភយើងដែលឃើញកែវទេមុននឹងវាបែកគឺវាមានស្នាមស្រាំតូចតូចការដែលបន្តឲ្យមានស្នាមស្រាំនេះកាន់តែច្រើនហានិភ័យនៃការបែកគឺកាន់តែគៀកកាន់តែមានខ្ពស់ថ្មកាន់ណារហែកហើយមានធ្នេរហើយវាដាច់ហើយតឲ្យស្អាតល្អដូចដើមក៏គុណភាពមិនប្រសើរដែរយ៉ាងណាមិញប្រជាពលរដ្ឋរបស់យើងពីច្រើនបាត់តិចក្នុងសម័យខ្មែរក្រហមហើយទឹមតែកើតឡើងវិញក្នុងសម័យក្រោយខ្មែរក្រហមមកយើងមានប្រជាពលរដ្ឋជាង10ចូល17លានហើយអញ្ចឹងសម្រាប់ទឹកដីរបស់យើងវាតូចក៏ពិតមែនក្នុងផែនទីពិភពលោកប៉ុន្តែសម្រាប់ប្រជាពលរដ្ឋយើងគឺវានៅធំនៅឡើយកាលដែលមានមនុស្សម្នាទៅរស់នៅកកតាមបណ្ដោយមន្តព្រំដែននៅមានកម្រិតនៅឡើយប៉ុន្តែជាភពសំណាងនៃព្រំទល់ខ្មែរថៃគឺមានការរស់នៅរបស់ប្រជាពលរដ្ឋឧទាហរណ៍យ៉ាងដូចជាខេត្តប៉ៃលិននឹងផ្ទាល់គឺផ្ទះសំណង់រឹងរបស់ប្រជាពលរដ្ឋនៅជាប់
និងខ្សែព្រំដែនទាំងនោះប៉ុន្តែចំណែកព្រំដែនភាគខាងឥសានវិញគឺតំបន់ខ្លះមិនទាន់មានទេតួយ៉ាងដូចជាមណ្ឌលគិរីរតនគិរីតាមបណ្ដោយបន្ទាប់ព្រំដែនផ្លូវចូលនៅមានលកាលំបាកហើយការរស់នៅគឺមិនសម្បូរទេមានតែបងប្អូនជនជាតិមិនជនជាតិអីទេណាជនជាតិភ្នំជនជាតិតំបូងជនជាតិណាក្រឹងជនជាតិចរាយអីចឹងតែខ្មែរប៉ុន្តែខ្មែរភាគតិចយើងទៅនិយាយទៅធ្វើភ្នែកលេងឡងលេងឡងលេងឡងនឹងដែរអញ្ចឹងខាងនោះនៅមានមនុស្សតិចហើយដីធំនៅបៃលិនដីតូចហើយថ្លៃទៀតហើយមនុស្សច្រើនហើយដីបានអញ្ចឹងហ៎ដឹងទេដឹងមូលហេតុទេមើលពីណាដឹងហេតុអីបានណែបៃលិនដីតូចហើយថ្លៃមនុស្សច្រើនហើយអ្មេចខាងគុំទីអេសានដីធំក៏មនុស្សតិចដីថោកមកពីអីអាចរតនគិរីខ្វះអីមាសហ្នឹងហ្នឹងហើយខ្វះអីត្បូងហ៎មកពីខេត្តបៃលិនមើលណាឆ្លៃទៅខ្ជិលប្រហើមណាមើលលើកដៃណាហ៊ានឆ្លៃណាមកពីអីមើលលើកដៃទៅពីនេះកំលឹកឈោតែខេត្តណាក៏មានដឹកនាំល្អដែរនឹងហ្នឹងមិនមែនមានដឹកនាំអាក្រក់អីខេត្តកំពង់ឆ្នាំងស្មាក៏ល្អដែរនឹងហ្នឹងនឹងហ្នឹងមើលអំណាចឆ្លើយត្រូវអូបែបចាក់មកក្របនឹងអត់ឈ្នះទេយ៉ាងនោះអឺឯនោះក៏ស្រួលដែរនឹងហ្នឹងហើយស្រួលនឹងណៃដែរមើលមានយុវជនណាយុវជនណាក្លាហានរកឃើញអត់ណាចម្លើយក្បែរតិចហ្នឹងណាមើលពីណាឆ្លើយលើកដៃសមត្ថភាពពីណាក៏មានណាមើលឆ្លើយថាម៉េចអោដោយសារអោដោយសារខេត្តនេះតិចតិចសន្តិភាពមកហើយមកហើយអីសន្តិភាពក្រោយគេហ្នឹងកំពុងឆ្នាំបាននឹង79មកនេះនឹងទៅបាន98ហ្នឹងហ្នឹងហើយមើលឯណាឆ្លើយត្រូវបែបរងឃើញទេឥឡូវចង់ឆ្លើយទេឲ្យថ្មឆ្លើយណាឲ្យវាណាឆ្លើយចម្លើយវាស្រួលទេខាតបៃនិនដីតូចហើយប្រជាជនច្រើនហើយតម្លៃដីធ្លីថ្លៃ
មកពីខេត្តបៃលិនមានការអភិវឌ្ឍច្រើនប៉ុន្តែខាងភូមិភាគឥសានការអភិវឌ្ឍរបស់គ្នានៅមានកម្រិតចឹងហើយទើបគេព្យាយាមទៅអភិវឌ្ឍឯនោះដូចចង់ឲ្យវាដូចបៃលិនអញ្ចឹងមិនជាការកាត់ទឹកកាត់ដីឲ្យទៅអ្នកណាទេឯនោះដីវាធំហើយបើទុកព្រៃនៅដល់ព្រៃអូនៅដល់អូជ្រោះនៅដល់ជ្រោះមិនជំរុញការអភិវឌ្ឍឲ្យទៅដល់នោះទេប្រជាពលរដ្ឋយើងច្បាស់ណាស់ថាអត់ទៅនៅទេបើគេចែកដីឲ្យក៏មកប្រកបតែលក់ដីនឹងចោលដែរចាំមែនទេឥឡូវសាររត់ចែកម្នាក់50ហាត់មិនបាច់ដល់ប៉ុណ្ណឹងទេតែ2ហាត់ទេចុះ10ហាត់ម្នាក់ដលោមក៏មិនដាំស្អីក៏មិនដាំលក់ចោលផងហើយហើយលក់ឲ្យខ្មែរគ្នាឯងវាគង់នេះណាស្អាប់តែជ្រុលកទុះលក់លក់ឲ្យជនជាតិវៀតណាមអីទៅមិនវិវរដែរហើយទេអំណងទៅជារឿងផ្សេងទៀតតែអញ្ចឹងបងប្អូនកូនចៅមហាប្រជាពុទ្ធបរិស័ទទាំងអស់ត្រូវជ្រាបថាការអភិវឌ្ឍវាមិនបណ្ដាលឲ្យបាត់បង់ទឹកដីទេប៉ុន្តែការដែលបាត់បង់ទឹកដីមកពីយើងឈ្លោះប្រកែកគ្នាហើយបែកបាក់គ្នាអញ្ចឹងខែដីនោះឯកើតនោះណាឯភូមិភាគឥសាននោះគឺថាសពថ្ងៃការអភិវឌ្ឍក៏មានច្រើនហើយដែរប៉ុន្តែវាមិនទាន់សម្បូរហូរហៀរដោយខាងយើងឯនេះទេពួកយើងឯនេះខ្មែរហើយថៃនៅទល់ច្រមុះគ្នាឯនោះអត់ទេមានតែចកានៅឡើយទេមិនទាន់មានផ្ទះអីហូរហៀរសម្បូរហើយបើផ្ទះមានតែផ្ទះជនជាតិផ្ទះជនជាតិជនជាតិអីដូចស្មានថាមិនអញ្ចឹងជនជាតិភ្នំមកផ្ទះនៅ8ដល់10អ្នកប្រហែលប៉ុណ្ណឹងប៉ុណ្ណាក្រែនៃកុយហ្នឹងអត់ចេះទៅផ្ទះធំអីទេនៅមកពូចបំពោហ្នឹងហើយសំណំមានតែធ្វើថ្មឥតអីដូចយើងបុកគ្រឹះតសរ4សរ5ហ្នឹងហើយស្រុកសបោឈើមកណាអញ្ចឹងចៃបាំងក្តារទៀតនោះបាំងតែស្លឹកទៀតណាតែគ្នាអត់ទេអត់មានតែចង់បានអីទេសួរធ្វើអីដាំស្រូវស្រូវមិនព្រោះមិនស្ទុំទេដាំហើយបើចកាធំធំចកាកៅស៊ូចកាអីគឺជារបស់ក្រុមហ៊ុនដែលគេទៅអភិវឌ្ឍគ្នាហ្នឹងអត់ទេអត់មិនមកពីអីទេណាមិនមកតែពីគេបិទបាំងរារាំងសិទ្ធអីទេប៉ុន្តែមកពីបងប្អូនជនជាតិណាវាអត់ចង់មានចង់បានដូចខ្មែរយើងទេខ្មែរយើងបើសិនតែមានដី20ហាត់សំលុយបានចង់បាន100អ្ហ៎ដែលជនជាតិអត់ទេដល់អញ្ចឹងគ្នានៅប៉ុណ្ណាប៉ុណ្ណឹងអញ្ចឹងបើយើងទុក
តែអញ្ចឹងក៏វាមិនដឹងថ្ងៃណាបានការអភិវឌ្ឍទេបន្តមានការប្រកួតប្រជែងអញ្ចឹងបានតែគេរុញទិសដៅទៅរកការអភិវឌ្ឍឲ្យទៅបានដល់តំបន់ព្រំដែននេះអស់ទៅកាលណាប្រជាពលរដ្ឋនោះនៅច្រើនវាដូចជារបបមួយដំណំអញ្ចឹងដោយឥឡូវដីប៉ៃលិននេះគេឆ្លងដែនតែបន្តិចយើងដឹងហ្មងមើលពីណានៅប៉ៃលិនតាំងពីឆ្នាំតាំងពីមុនគេមានណាឯណាដល់តែអតីតខ្មែរក្រហមហ្នឹងមើលឯណាអតីតខ្មែរក្រហមសួរសួរអតីតខ្មែរក្រហមហ្នឹងហ៎ដល់ខាងនេះឯដំទឹកសានៅប្រហែលឆ្នាំដាក់មេក្រូឆ្នាំ79អញ្ចឹងឯដំមកដល់79អត់មកសួរអញ្ចឹងតាមសំណួរនេះណែកុំធ្វើភ័យភ័យសួរសួរហ្នឹងហើយសួរថាកាលឯដំមកដល់79ព្រំដែននៅតាណាកន្លែងអញ្ចឹងមកដល់ឥឡូវ2024នៅតាដែរនៅប៉ៃលិនហ្នឹងអត់មានបាត់ទេបងហ្នឹងហេបាច់ឆ្លើយតែបាត់ឯងឆ្លើយតែនៅតាដែរលេមិននៅតែបាត់ទេនៅតាដែរនៅតាដែរតែកើតហ្នឹងក៏នៅតាដែរអញ្ចឹងដែរប៉ណ្ណឹងបញ្ចោសួរប៉ណ្ណឹងនេះកណាទីណាវាច្បាស់លាស់ជាអ្នករស់នៅទីហ្នឹងទៀតវាអត់មានទេយើងនៅទីនឹងច្បាស់យើងដឹងតំណឹងច្បាស់គេនៅឯអស់ក៏គេដឹងច្បាស់ប៉ុន្តែក៏វាឆ្ងាយពេកពីភូមិពាក្យសានមកដល់ភាគពីយប់នៅវាឆ្ងាយគ្នាពេកដល់អញ្ចឹងមានការយកច្រឡំគ្នាខ្លះខ្លះហើយឥឡូវនេះអាត្មាផ្សារភ្ជាប់ពីភូមិពាក្យពីសានមកដល់ទីយកប្រទេសហ่าក្នុងរយៈកាលពុកអ៊ុយថ្នាក់ហ្នឹងហើយមិត្តថាចុះទៅឲ្យឃើញផ្ទាល់ហើយចង់ប្រាប់ថាសឹកតែនៅប្រក្រតីទេលេចកើតអត់ទាំងទាំងយើងឯណាទាំងគេឯនោះហ្នឹងហើយចឹងហើយសូមឲ្យយើងមានសេចក្តីទុកចិត្តហើយកុំឲ្យមានការព្រួយបារម្ភរឿងនឹងទៀតប៉ុន្តែអ្វីដែលគួរព្រួយបារម្ភហើយយកចិត្តទុកដាក់នោះសូមឲ្យយើងយកចិត្តទុកដាក់លើសេដ្ឋកិច្ចគ្រួសារឲ្យមែនទែនកុំព្យាយាមបង្កើតបំណុលហើយចាយវាមានខ្ទង់មានខ្នាតច្បាប់សេដ្ឋកិច្ចគ្រួសារឲ្យស្រួលបួលជៀសវាងធ្វើខ្លួនឲ្យធ្លាក់ចុះក្នុងអន្តៈបំណុលហើយកលេសទៅលើបញ្ហាទេសចរព្រោះដោយខេត្តប៉ៃលិនទឹកដីក៏អំណោយផលដែរគេការរៀបចំផ្លូវស្ពានថ្នល់ព្រៃឈើផ្កាភ្ញីតាមផ្លូវឃើញល្អប្រសើរការអភិវឌ្ឍក្រុងក៏ឃើញទំនើបល្អប្រសើរតែយើងប្រកាន់ក្រមសិលធម៌ជាប្រជាពលរដ្ឋល្អទៀតទៅមានភាពស្មោះត្រង់នៅការលក់ដូរផ្លាស់ប្ដូរតំណែងអីទៅធ្វើឲ្យគេចូលចិត្តមកច្រើនហើយ
យដែលចូលចិត្តមកច្រើនទីណាមនុស្សចិត្តចូលច្រើនទីនោះមានការអភិវឌ្ឍទីណាមានការអភិវឌ្ឍទីនោះវាសុបោសុបាយទីណាសុបោសុបាយទីនោះក៏ហៅថាស្រុកអ្នកមានចឹងហើយសូមឲ្យយើងដែលសារឲ្យបាននៅការរួបរួមសាមគ្គីកុំប្រឆាគ្នាកុំបែកបាក់គ្នាកុំមានវិវាទនឹងគ្នាអញ្ចឹងប៉ុណ្ណឹងទៅចោលបំណំនៅដំណឹងមកប្រាប់ប៉ុណ្ណឹងឲ្យសូមឲ្យយើងរួបរួមសាមគ្គីគ្នាវិញជាធ្នងមួយហើយសំណួរបញ្ចប់ហ្នឹងគឺសួរដល់បងប្អូនពលរដ្ឋទាំងអស់ក្នុងកង់ប៉ៃលិនហ្នឹងជួយតែមកសំណួរទៀតទេតែយើងស្រឡាញ់ជាតិខ្លួនឯងឬស្អប់ជាតិខ្លួនឯងស្រឡាញ់តែប្រមាណអ្នកហ្នឹងអត់ឮឈឹមស្រឡាញ់អត់បើស្រឡាញ់សាមគ្គីគ្នារួមរងគ្នាកុំឈ្លោះគ្នាណាហើយព័ត៌មានអីក៏ដោយសិក្សាឲ្យច្បាស់លាស់ពិនិត្យឲ្យជាក់លាក់ដើម្បីជៀសវាងការចាញ់បោកចាញ់បញ្ឆោតនៅព័ត៌មានដែលមិនពិតជាចេតនាចង់ឲ្យខ្មែរបែកបាក់គ្នាខ្មែរឈ្លោះគ្នាហើយត្រឡប់ទៅរកអតីតកាលដល់ជួចាប់អញ្ចឹងដំណើរធម្មយាត្រារបស់ខ្ញុំមនាធម្មភាពចប់នេះបិទចប់ត្រឹមខែប៉ៃលិនហ្នឹងហើយជាខែទី11បើចូលចូលយើងចូលបាត់ដបងវិញហ្នឹងចូលទៅកន្លែងសំឡូតមួយផ្លែហ្នឹងហើយតែប៉ុណ្្នឹងទេចូលសំឡូតអត់ទេណាចូលបាត់ដបងមកចូលសំឡូតទេអត់ទេអញ្ចឹងយើងកាត់ទៅបាត់ដបងហ្មងអស់វាចឹងអត់ទេបិទហើយពួកបាត់ដបងហើយហើយនៅតែតាមផ្លូវអញ្ចឹងបិទបញ្ចប់ត្រឹមខែប៉ៃលិននឹងចោះហើយសូមឲ្យយើងរួបរមសាមគ្គីគ្នាអញ្ចឹងដើម្បីជាសក្ខីភាពថាអ្នកប៉ៃលិនប្រកបជាស្រឡាញ់ជាតិស្រឡាញ់ទឹកដីមែនយើងកោកឈរទាំងអស់គ្នាហើយច្រៀងបទពងសាវតាខ្មែរបញ្ចប់តាមយាត្រានឹងមើលពីណាអ្នកដឹកនាំច្រៀងចេះចាំហ៎ចាំអស់ហ៎ចាំអស់ណាអញ្ចឹងមកឈរឡើយនេះញ៉ៃឈរទាំងអស់គ្នាជៀងបញ្ចប់ធម្មយាត្រានឹងI'm gonna go to the hospital.
ឲ្យតែមកផងសូត្រថោឡានណាលក្រៅឡានមកឡើងឡើងឡើងឡានដល់ក្រៅមកចុះញ៉ាំបាញ់ដល់ឡានឡើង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 ចាំឲ្យឡើងឡើងឡើងណាហើយពូជួយទៅមានអត់ទៅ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